បាទសួស្តីពុកម៉ែបងប្អូនអតិថិជនថ្មីចាស់របស់ឃ្លាំងយើងខ្ញុំបាទថ្ងៃនេះបាទខាងឃ្លាំងយើងខ្ញុំបាទបាននាំយករថយន្តមកដល់មួយគ្រឿងថ្មីទៀតហើយពុកម៉ែបងប្អូនបាទគឺប្រភេទ Hyundai X1 Full Option បាទសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការឡានបាទជិះជាលក្ខណៈគ្រួសារឬក៏ចង់បានឡានប្រកបអាជីវកម្មបាទឬយកទៅដឹកភ្ញៀវបាទនៅក្នុងពលានថ្មីបាទឬក៏ភ្ជាប់ Grab បាទគឺបានមកកំប្លែតែម្ដងពុកម៉ែបងប្អូនបាទជាមួយនឹងប្រភេទ Hyundai X1 មួយគ្រឿងនេះបាទធានាឡានថ្មីពុកម៉ែបងប្អូនបាទនេះបាទ full option បាទថ្មីមែនតើពុកម៉ែបងប្អូនបាទគ្រឿងជ័រគ្រឿងអីគឺនៅមួយ set តែម្ដងបាទពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការបាទប្រភេទឡាន Hyundai X1 បាទយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារឬក៏យកទៅប្រកបអាជីវកម្មបាទសូមកុំភ្លេចបាទជាមួយនឹងមួយគ្រឿងនេះថ្មីមែនតើពុកម៉ែបងប្អូនបាទនេះបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការឡានបាទមិនថាពុកម៉ែបងប្អូនចង់ទិញដាច់វាយដូរបង់រំលោះរំលោះជាមួយធនាគាររំលោះជាមួយយើងខ្ញុំផ្ទាល់គឺបានមកកំប្លែតែម្ដងពុកម៉ែបងប្អូនបាទកង់អីថ្មីថ្មីប្រាំងគ្រាប់ពុកម៉ែបាទពុកម៉ែបងប្អូនបាទនេះសម្បកកង់អីនៅថ្មីថ្មីបាទកាឡូកាលីតអីគឺនៅស្អាតមែនទែនបាទធានាឡានជូនទៅលើការបុកប៉ះកាត់តដូរពណ៌បាទពុកម៉ែបងប្អូនបាទធានាឲ្យបាទបាទឡាននេះធានាកាត់ឈ្មោះបាន100%បាទគឺឡានកាត់មកពីម្ចាស់ដើមតែម្ដងពុកម៉ែបងប្អូនបាទបាទធានាកាឡូកាលីតថ្មីពុកម៉ែបងប្អូនបាទកាឡូកាលីតថ្មីពុកម៉ែបងប្អូនបាទបាទនេះបាទចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការឡានបាទជិះជាលក្ខណៈគ្រួសារឬក៏ចង់បានឡានអាជីវកម្មបាទសូមកុំភ្លេចបាទជាមួយនឹងប្រភេទ Hyundai X1 មួយគ្រឿងនេះបាទពិតជាមិនខុសបំណងឡើយពុកម៉ែបងប្អូនបាទខាងឃ្លាំងយើងខ្ញុំបាទធានាទៅលើការបុកប៉ះប្រព័ន្ធភ្លើងម៉ាស៊ីនប្រអប់លេខប្រព័ន្ធភ្លើងម៉ាស៊ីនត្រជាក់ធានាជូនតែម្ដងពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការបាទអាចទំនាក់ទំនងមកលេខខ្ញុំផ្ទាល់បាននៅលើអេក្រង់ទូរស័ព្ទបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលតាមដាននៅ Channel YouTube យើងខ្ញុំបាទដែលមានឈ្មោះថាឈុនសុផៃទីលក់រថយន្តបាទសូមពុកម៉ែបងប្អូនជួយចុច like ចុច share បាទឬចុចសញ្ញារូបកណ្ដឹងបាទចុច subscribe ចុចសញ្ញារូបកណ្ដឹងដើម្បីទទួលព័ត៌មានថ្មីថ្មីពី Channel យើងខ្ញុំឬក៏ពុកម៉ែបងប្អូនមើលតាម Facebook Page បាទសូមជួយចុច like ជួយ share ដើម្បីទទួលព័ត៌មានថ្មីថ្មីដូចគ្នាបាទពុកម៉ែបងប្អូនបាទអរគុណច្រើនសម្រាប់ការគាំទ្របាទ។